បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទបងប្អូនថ្ងៃនេះគឺបងប្អូនមានវីដេអូដើម្បីចែកជូនបាទតម្រូវឆ្នោតទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទចឹងទេបងប្អូនណាសម្រាប់ថ្ងៃនេះគឺបងប្អូនមានលេខបាទល្អចែកជូនទៅដល់ពុកម៉ែបងប្អូនជាបន្តទៀតហើយបាទហើយចឹងទេកុំភ្លេចណាបងប្អូនណាជួយ Subscribe Channel បងប្អូនម្នាក់មួយផងណាបាទហើយនឹងជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូនបាទម្នាក់មួយផងដែរណាបងប្អូនណាបាទហើយចឹងទេបងប្អូនសម្រាប់តម្រូវដល់បងប្អូនឲ្យកាពីម្សិលមិញគឺវាបាទស្ដាយមែនទែនកាពីម្សិលមិញសម្រាប់ម៉ោង 4:30 នាទីបាទចឹងមុននឹងមើលការផ្ទៀងផ្ទាត់នៅលទ្ធផលកាពីម្សិលមិញណាបងប្អូនយើងមើលលទ្ធផលបន្តិចចំពោះថ្ងៃទី6កាពីម្សិលមិញបាទចឹងទេបងប្អូនអាចជួយតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់ផងណាបងប្អូនណាព្រោះថាដើម្បីជាការបាទជួយបាទមើលទៅបើបងប្អូនបាន view សិនអ្នកមើលច្រើនគឺវីដេអូបងប្អូនវាអាចនឹងទលំទលាយជាងនេះណាបងប្អូនបាទអញ្ចឹងទេយើងមើលលទ្ធផលបន្តិចបាទមុននឹងមើលតម្រុយដល់បងប្អូនឲ្យបាទបងប្អូនសម្រាប់ម៉ោង 4:30 នាទីបាទប៉ោះ A គឺមាន85ណាបងប្អូនបាទ85សម្រាប់ប៉ោះក្រោមវិញបាទប៉ោះក្រោមគឺមាន65បាទប៉ោះ C គឺមានបាទ9គត់បាទប៉ោះ D គឺ6គត់បាទជាងទេលទ្ធផលកាលពីម្សិលមិញសម្រាប់ម៉ោង 4:30 នាទីបាទគឺមានប៉ុណ្ណឹងសម្រាប់លេខ2ខ្ទង់បាទសម្រាប់លេខ3ខ្ទង់បងប្អូនអាចមើលបាននៅលើអេក្រង់នេះណាបាទអញ្ចឹងបងប្អូនសូមបញ្ជាក់ថាលេខ2ខ្ទង់ទេបាទអញ្ចឹងទេបងប្អូនអាចទៅមើលលទ្ធផលម៉ោង 6:30 នាទីទាំងអស់គ្នាបាទបាទបងប្អូនសម្រាប់លទ្ធផលម៉ោង 6:30 នាទីណាបាទសម្រាប់លទ្ធផលម៉ោង 6:30 នាទីបាទប៉ោះ A គឺមាន4ប៉ោះបាទគឺមាន56បាទ95 8គត់និង13បាទសម្រាប់ប៉ោះ A បាទសម្រាប់ប៉ោះ B បាទ B ប៉ោះ B ក្រោមគឺមាន50គត់បាទប៉ោះ C គឺ53បាទប៉ោះ D គឺ53បាទអញ្ចឹងម្សិលមិញចេញខ្ទង់50ច្រើនណាបងប្អូនណាបាទសម្រាប់ពេលល្ងាចម៉ោង 6:30 នាទីបាទអញ្ចឹងទេបងប្អូនសម្រាប់លទ្ធផលកាលពីម្សិលមិញគឺមានប៉ុណ្ណឹងណាបាទអញ្ចឹងទេបងប្អូនមានតែជូនពរបងប្អូនណាសម្រាប់ថ្ងៃនេះបាទឲ្យហេងបាទហើយចឹងទេបងប្អូនយើងមើលផ្ទៀងផ្ទាត់នៅតម្រុយដល់បងប្អូនឲ្យកាលពីម្សិលមិញបន្តិចណាចំពោះម៉ោងថ្ងៃទី6បាទបងប្អូនសម្រាប់ថ្ងៃទី6បាទថ្ងៃអាទិត្យកាលពីម្សិលមិញបាទតម្រុយដល់បងប្អូនឲ្យបាទកាលពីម្សិលមិញម៉ោង 4:30 នាទីបាទបងប្អូនឲ្យ91បាទសម្រាប់បាទអញ្ចឹងទេវាចូលបានខ្ទង់ណាបងប្អូនណាបាទចូលខ្ទង់9ណាម្សិលមិញបាទចំពោះលេខត្រេងគឺវាស៊ីមួយលេខបាទស្ដាយមែនទែនវាចេញ9គត់ណាបងប្អូនណាបាទសម្រាប់ម៉ោង 4:30 នាទីបាទស្ដាយមែនទែនកាលពីម្សិលមិញបាទប៉ុន្តែចំពោះម៉ោង6ណាបងប្អូនណាចំពោះម៉ោង6គឺអត់បានចូលទេបានចូលតែខ្ទង់9ដូចគ្នាណាអញ្ចឹងទេម្សិលមិញវាចេញខ្ទង់50ច្រើនកាលពីម្សិលមិញបាទអញ្ចឹងក៏សូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទព្រោះថាលេខដែលបងប្អូនធ្វើគឺចង់ឲ្យតែត្រូវទេណាបងប្អូនប៉ុន្តែចំពោះវាចេញមកគឺវារំលងមកលេខបាទអញ្ចឹងស្ដាយមែនទែនកាលពីម្សិលមិញបានត្រឹមតែចូលខ្ទង់បាទចឹងទេសម្រាប់ថ្ងៃនេះក៏បងប្អូនមានតម្រុយដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបន្តទៀតបាទអញ្ចឹងថ្ងៃនេះគឺបងប្អូនព្រីសម្រាប់ដល់ពុកម៉ែបងប្អូនណាលេងល្អទម្លាក់ឲ្យបងប្អូនលេងទាំងអស់បាទមានការខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនយើងទៅមើលតម្រុយដល់បងប្អូនឲ្យបាទថ្ងៃទី7ទាំងអស់គ្នាបាទបាទបងប្អូនសម្រាប់ថ្ងៃច័ន្ទណាថ្ងៃទី7បាទខែ12បាទតម្រុយឆ្នោតបងប្អូនគឺមានម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីបាទអញ្ចឹងបងប្អូនឲ្យជាប្រចាំថ្ងៃសម្រាប់បាទម៉ោង 4 និងម៉ោង 6គឺមាន2វេនបាទអញ្ចឹងទេបងប្អូនសូមហៅលេខតែម្ដងកុំឲ្យពុកម៉ែបងប្អូនចាំយូរណាបាទហើយសម្រាប់ថ្ងៃនេះគឺមាន32បាទ54បាទ47បាទនិង26បាទចំនួន4គ្រាប់នេះ
បាទហើយបងអូនក៏សូមបញ្ជាក់បន្តិចណាសម្រាប់លេខថ្ងៃនេះគឺបងអូនចង់ឲ្យបងប្អូនលេងបាទត្រឡប់មកក្របណាបាទគឺ54ណាបងប្អូនណាអញ្ចឹងបងប្អូនអាចត្រឡប់មក45និង54បាទសម្រាប់ថ្ងៃនេះបាទហើយសម្រាប់ថ្ងៃនេះគឺមានអូខ្ទង់បាទគឺមាន2ក្របបាទគឺមានអូខ្ទង់20បាទអូ50បាទសម្រាប់ថ្ងៃនេះបាទហើយសម្រាប់លេខ3ខ្ទង់វិញក៏មាន954បាទ563បាទអញ្ចឹងបងប្អូនគុណត្រឡប់ឲ្យផងណាបងប្អូនណាបាទអញ្ចឹងគុណត្រឡប់ឲ្យខ្ញុំផងសម្រាប់លេខ3ខ្ទង់នេះបាទសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងណាបងប្អូនណាសម្រាប់តម្រុយដែលបងប្អូនឲ្យបាទអញ្ចឹងទេក៏ជូនពរពុកម៉ែបងប្អូនហេងសម្រាប់ថ្ងៃនេះទាំងអស់គ្នាបាទអញ្ចឹងយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ